មន្ត្រីជាន់ខ្ពស់នៃក្រសួងពាណិជ្ជកម្មកម្ពុជានៅថ្ងៃអង្គារនេះបានថ្លែងការពីថាកិច្ចប្រំព្រៀងពាណិជ្ជកម្មសេរីជាមួយនឹងប្រទេសជិននឹងផ្តល់ប្រយោជន៍ច្រើនដល់ប្រទេសកម្ពុជាហើយទីផ្សារកម្ពុជានឹងមិនខាតបង់តែឲ្យប្រទេសជិននោះទេ។កិច្ចប្រំព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីកម្ពុជា-ជិនដែលបានបើកចੋចាត្រឹមតែ6ខែកុម្ភៈក្រុងនឹងចូលហត្ថលេខាទៅទូស្គាល់ជាផ្លូវការនៅខែសីហាខាងមុខនេះ។ នេះបើយោងតាម ಮಂತ್ರಿ រដ្ឋាភិបាលកម្ពុជានៅក្នុងសន្និសិទសាព័រមីនមួយនៅព្រឹកថ្ងៃអង្គារនេះនៅឯទីស្តីការគណៈរដ្ឋមន្ត្រីលោកសុកសុភ័ក្ររដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានថ្លែងថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះជាឱកាសដ៏មរមួយនឹងមានប្រយោជន៍ខ្លាំងដែលធ្វើឲ្យការវិនិយោគកើនឡើងហើយប្រជាជនកម្ពុជានឹងមានការងាយធ្វើលោកបញ្ជាក់ថាកិច្ចព្រមព្រៀងនេះមានប្រយោជន៍ដល់កម្ពុជាបន្ថែមលុយអ way ដែលចិនបានផ្ដល់ដល់អាស៊ានយើងអាចទៅសុំអ way ដែល ចិនឲ្យទៅក្នុងក្របខណ្ឌអាស៊ានចិននឹងរួចទៅហើយទេព្រោះអាហ្នឹងរបស់យើងបានទៅហើយអញ្ចឹងយើងត្រូវចរចាបន្ថែមពីលើមុខតំណែងដែលយើងអាចមិនចេញបានលោកសុខសុភ័ក្របានថ្លែងបន្ថែមថាព្រោះនេះជាឱកាសកម្រមានណាកិច្ចប្រំពរៀងនេះជាកិច្ចប្រំពរៀងប្រវត្តិសាស្ត្រទី1ដែលកម្ពុជាបានធ្វើទ្វេភិក្គីមិនមែនជាកិច្ចប្រំពរៀងធម្មតាទេគេហៅថាកិច្ចប្រំពរៀងពាណិជ្ជកម្មសេរីទ្វេភិក្គីហើយដែលមានលក្ខណៈគ្រប់ជ្រុងជ្រោយ ហើយបានផ្ដល់ផលប្រយោជន៍ឲ្យកម្ពុជាច្រើនណាស់រដ្ឋលេខាធិការกระทรวงពាណិជ្ជកម្មរូបនេះបានថ្លែងបន្តថាដោយសារផ្អែកទៅលើនឹងយើងមើលឃើញប្រទេសចិនដែរជាប្រទេសធំបំផុតពិភពលោកតម្មូលទើបបីជាមាននយោបាយនិងដឹកការនយោបាយខុសគ្នាពីចិនក៏ដោយតែតែងតែធ្វើសកម្មភាពកាហើយនឹងលួងលោមដើម្បីឲ្យសាធារណជនជឿនិតចិននឹង យល់ព្រមក្នុងការចរចាដើម្បីបង្កើតกิจប្រពរពេញពាណិជ្ជកម្មសេរីដោយដែលយើងបានធ្វើចចប់បើតាមការបញ្ហាជាបឋមរបស់លោកសុខសុភ័ក្រកាពិព្រឹកថ្ងៃអင်္ဂានៅចំពោះមុខអ្នកសារព័ត៌មានរាប់សិបអ្នកកម្ពុជាអាចនាំចេញផលិតផលប្រមាណ340មុខទំនេញលើសពីផលិតផលដែលចិនក្នុងអាស៊ានធ្លាប់អេចិភាពគ្នាលោកបានមានប្រសាសន៍ថាជោគជ័យហើយយើងបដល់ទៅចិនតែចំនួន 90%នៃមកទំនិញដែលយើងបានផ្ដល់ទៅចិនទេតែចិនបានឲ្យមកយើងវិញប្រហែលជា98លំដៀងតិចតួទេ98%ដែលខ្ញុំនិយាយថាលើស300ជាងមុខហ្នឹងគឺជាចំណុចសំខាន់កលឹះមែនតើ អាចចចាបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយចិនដែលជាកិច្ចព្រមព្រៀងទ្វេភាគីដំបូងបំអស់របស់កម្ពុជាជាមួយរដ្ឋបរទេសបានចំណាយពេល6ខែ2ខែមករាមកបិទបញ្ចប់នៅខែកក្កដាឆ្នាំ2020នេះតំណែងដែលចុះប៉ុនទៅដល់0នៅពេលដែលកិច្ចព្រមព្រៀងចុះអត្ថលេខាមានដូចជាម្រេចម្ទេសក្រៀមផ្លែឈើបន្លែត្រីសាច់ស្លឹកខ្ទឹមគុជខ្ចងសัตว์រស់ផលិតផលពីត្រីសាច់រុក្ខជាតិ ជាក្របធនយាចិត្តកែឆ្នៃក្រឹមកំពូចេដាំលោកសុស ophe បានបញ្ជាក់ថាកម្ពុជាអាចផលិតរបស់របរទាំងអស់នេះបានតាមរយៈសេពកកម្មកែឆ្នៃនៅសហគ្រាសធុនតូចនិងមធ្យមប្រទេសទាំងពីរត្រូវការរយៈពេលមួយដើម្បីកាត់បន្ថយពុនកយរហូតដល់សូន្យក្នុងរយៈពេលពី5ទៅ20ឆ្នាំនេះបើយោងតាមលោកសុស ophe ដែលបានបន្ថែមថាចិនបានកំណត់កូតានៃការនាំចេញអង្ករគឺថាបើកម្ពុជានាំចេញលើសពី400000តោននោះនឹងជាប់ពន្ធមួយចំនួន ចំណែកឯការនាំចេញកស៊ូក៏ដូចគ្នាដែរបើលើសពីកូតាកំណត់នឹងត្រូវជាប់កាតព្វកិច្ចពន្ធគយលោកបានតតថាកិច្ចប្រព្រឹត្តនេះនឹងបានប៉ះពាល់ដល់អាយុជីវិតនៃសហគ្រាសធុនតូចនិងមធ្យម SME នោះទេហើយពាណិជ្ជកម្មសេរីនេះក៏បានប៉ះពាល់ដល់ចំណូលពន្ធគយរបស់កម្ពុជាផងដែរកាលពីឆ្នាំ2019កម្ពុជានាំចេញទៅប្រទេសចិនមានប្រមាណ1000លានដុល្លារហើយចិននាំចូលមកកម្ពុជាវិញមានរហូតដល់ទៅ7000លានដុល្លារ ហើយប្រទេសទាំងពីរក្រ ُونَ បានបង្កើនទំហំពាណិជ្ជកម្ម្វេប៉ីគីដល់កម្រិត10ពាន់លានដុល្លារត្រឹមឆ្នាំ2023ខាងមុខលោកសុកសុភៈបានថ្លែងបន្តថាបន្ទាប់ពីចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះរដ្ឋាភិបាលនឹងបញ្ជូនកិច្ចព្រមព្រៀងនេះទៅឲ្យរដ្ឋសភានូវព្រឹទ្ធសភាដើម្បីពិនិត្យសម្រេចហើយនឹងមានការប្រកាសដាក់ឲ្យប្រើប្រាស់ច្បាប់ផ្ដាល់ចាបានឬកិច្ចព្រមព្រៀងនេះជាផ្លូវការត្រឹមខែមករាឆ្នាំ2021ខាងមុខ កិច្ចប្រំព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីកម្ពុជាចិននេះធ្វើឡើងស្របពេលតែកម្ពុជាកំពុងប្រឈមនឹងការដកដោយផ្នែកនៃឋានៈអនុក្រឹត្យពន្ធ EBA ក្នុងការនាំតំណែងទៅកាន់សហភាពអឺរ៉ុបនៅថ្ងៃទី12ខែសីហាឆ្នាំ2020ខាងមុខនេះដែលមានការប៉ាន់ប្រមាណថានឹងនាំឲ្យកម្ពុជាខាត់បង់ទឹកប្រាក់ជា1000លានដុល្លារក្នុងមួយឆ្នាំសម្រាប់ការនាំចិញ្ចហើយគណៈកម្មការរាប់មិននាក់ប្រឈមនឹងការបាត់បង់ការងារធ្វើ ការជា່ນទៅដកប្រព័ន្ធអនុគ្រោះពុន EBA នេះធ្វើឡើងដោយសារតែสหភិបារបរកឃើញថាមានការរំលោភសិទ្ធិមនុស្សជាប្រព័ន្ធក្នុងការធ្លាក់ចូលនៃការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជានៅពេលត្រូវបានសុវថាការដកប្រព័ន្ធអនុគ្រោះពុន EBA និងការចាប់ផ្ដើមចូលកិច្ចប្រឹងប្រែងពាណិជ្ជកម្មសេរីជាមួយចិនមានការជាប់ពាក់ព័ន្ធគ្នាដែរឬទេលោកសុកសុភ័ក្របានថ្លែងថាឥឡូវសុវថា វាស្របពេលគ្នានឹងគឺមហាម៉ាត់ច័ន្ទជួយយើងដើម្បីស្រង់ពីរឿង IBA ក៏អត់អានេះគឺទុកកាត់សេចក្តីខ្លួនឯងការยอมចេញរបស់កម្ពុជាដែលទីផ្សារអរបប្រម៉ូទិញគឺផលិតផលវិទ្យាណភ័ណ្ឌពីវិស័យកាត់ដេមន្ត្រីមិនបានបញ្ជាក់នោះទេថាប្រទេសច័ន្ទដែលជាប្រទេសផលិតសម្លៀកបំពាក់ដែរនោះនឹងជួយកម្ពស់តេញប៉ះពើតំហំដែលធ្លាក់ចុះពីទីផ្សារអរបឬយ៉ាងណា លោកបណ្ឌិតយ៉ងសង្គមារអ្នកជំនាញខាងកសិកម្មនិងជាប្រធានគណៈកម្មាធិការនយោបាយនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានមានប្រសាសន៍ថាកម្ពុជាត្រូវមើលសកលានុពលនៃផលិតផលអវ័យដែលនាំចិញ្ចឹមទៅប្រទេសចិនបាននៅពេលនេះហើយផលិតផលទាំងនោះមានច្រើនដូចជាអង្គរស្វ័យចន្តីនិងដំឡូងមីជាដើមប៉ុន្តែអ្នកនយោបាយដែលមានជំនាញខាងសេដ្ឋកិច្ចកសិកម្មរូបនេះបានចោទជាសំណួរថាតើប្រទេសចិន ហើយញ្ញាតឯនំចេញដោយសេរីមិនយកពុនឬកំណត់ជាកូតាសម្រាប់ប្រទេសកម្ពុជាឥឡូវខ្ញុំសួរចំណុចសំខាន់មួយថាឥឡូវចង់ហ៊ានបាក់ព័ត៌មានអង្គចេញដោយសេរីគាត់ចង់ក្នុងព្រឹត្តិការណ៍ស្រីមានចាយយ៉ាងហោចឬក៏នៅកំណត់កូតាដែរលោកបានថ្លែងបន្តថាការចាត់ចែងនៃព្រឹត្តិការណ៍ស្រីក៏បានថាឯព្រឹត្តិការណ៍ស្រីនៃព្រឹត្តិការណ៍ស្រីវាមិនមែនជាអុសបទឹកអីមកដោះចាយបញ្ហាសេដ្ឋកិច្ចខ្មែរវាអាចជាឆ្នាំពុលដែរណាបាទវាជាអុសបផងវាជាឆ្នាំពុលផង បតាមលោក John Sangkuma ដើម្បីឲ្យប្រជាពលរដ្ឋដែលធ្វើកសកម្មទូចតអាចទទួលបានប្រយោជន៍រដ្ឋវិបាកត្រេណែណោមមនុស្សមិនដាននិងចងបណ្ដាញពួកគេដើម្បីធានាថាផលិតផលរបស់ពួកគេเติចទូចត្រូវបានប្រមូលនិងយកទៅលក់ទៅក្រៅប្រទេសបានតាមរយៈស្តង់ដារដែលអន្តរជាតិត្រូវការរីឯការពិរិទ្ធនីភ្នំពេញខ្ញុំអូនឆេងពវយូអេ